ពីសួរត្រាពុកម៉ែបងប្អូនដែលតាមដាននិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណនីដែរខ្ញុំមកលោកយកនៅអត្តបទព្រមមានថ្មីមេទៀតហើយដែលមានចំណងជើងថាមិនមែនលំលំទេជីឡានសេរីទំនើបមកលោកបន្លែនៅផ្សារធ្វើឲ្យអ្នកផ្សារចំហមាត់មួយព្រៀតផ្សារព័ត៌មានបាទសំណុកនៅថ្ងៃទី2ខែតុលាឆ្នាំ2023នេះ បានចុះផ្សាយពីកសិករម្នាក់ដែលបានធ្វើឲ្យអ្នកលក់ដតីក្នុងផ្សារចំហមាត់ផ្អើលក្រោយពីលោកបានជិះរថយន្តបាទ Aldi សេរីទំនើបដឹកបន្លែយកមកដាក់លក់នៅផ្សារមយោងតាមប្រភពព័ត៌មានបានដឹងថាវីដេអូបង្ហោះមួយដែលបានមានអ្នកមើលដល់ទៅ8.7លានអ្នកបានបង្ហាញពីសកម្មភាពបរិមាណនេះផាករថយន្តសេរីទំនើបម៉ាក់ Aldi បាអេ4ទៅតាំងតបលោកបន្លែនៅផ្សារក្នុងគណនី Instagram មួយបានបង្ហាញពីសកម្មភាពបរិមាណអ្នកកំពុងប្រមូលផលស្បៃបន្ទាប់មកក៏រៀបចំរួចបើកឡាន Aldi A4 របស់លោកទៅផ្សារក្នុងស្រុកដើម្បីលក់ស្បៃទាំងអស់នោះហើយពេលលោកចុះពីឡានលោកក៏បានយកកណាត់មកក្រាលលើដីដើម្បីរៀបចំកន្លែងដាក់បន្លែរហូតដល់ពេល លោកអហើយទើបលោករៀបចំបើកឡានទៅវិញដែលសកម្មភាពរបស់លោកបានធ្វើឲ្យអ្នកលោកបណ្ដាដតីទៀតពីអផ្អើលតាមមើលលោកមិនដាក់ភ្នែកយ៉ាងណាមិញតាមប្រភពព័ត៌មានបានបានដឹងថាបរិយាលោកបណ្ដាលនេះមានឈ្មោះថាបាសុចិត្តគឺជាកសិករមួយរូបបានប្រឡូកក្នុងវិស័យកសិកម្មអស់រយៈពេលជាង10ឆ្នាំមកហើយព្រមទាំងទទួលបានរង្វាន់ជាច្រើន ក្នុងវិស័យកសិកម្មផងដែរជាពិសេសគឺពីរង្វាន់ពីរដ្ឋបាទចំនួនបីហើយលោកក៏ជាម្ចាស់កសិដ្ឋានមួយចំណែកដែលមានដាំបន្លែស្រីរៀងជាច្រើនប្រភេទក្រៅពីវីដេអូនេះត្រូវបានចែករំលែកពេញប្រព័ន្ធអ៊ីនធឺណិតតែកទាញចិត្តអ្នកមើលរួចមកមហាជនមួយចំនួនក៏បានចូលទៅបញ្ចេញមតិក្នុងវីដេអូនោះដែលមានទាំងការសរសើរនិងការលើកសើចដូចជានេះគឺជាប្រភពដ៏ល្អនៃការ បំផុសគំនិតសម្រាប់យុវជនក្នុងការលើកកម្ពស់ការយល់ដឹងអំពីកសិកម្មហើយអ្នកខ្លះទៀតក៏បាននិយាយដែរថាខ្ញុំសង្ឃឹមថាកសិករអឌៀទាំងអស់នឹងមានជីវភាពដូចគាត់ដោយការដាំបន្លែស្រស់ស្រស់ហើយលក់វាសម្រាប់អត្តបទនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា